បាទសួស្តីនេះទៅកាត់កៅប្រហើយគីឡូទឹកលោអីអូយណាមួយកំង25កែវណាបទឹក2បទឹកទទួល2ទឹកនេះក៏កំង25កែវការងារឡៃរវល់លបងប្អូនអើយកទៅកតុកណានេះ25កែវកាត់ឲ្យគាត់ហើយបានទូមួយទៀតដែរទូប្រហិតមួយទៀតអធិស្ឋានបងប្អូនថាឆានមកសួរកែវឥឡូវអត់ទាន់មានកែវទេវាច្រើនបងប្អូនដែលចង់បានអាចដាក់កំងបានអញ្ចឹងណាដល់ពេលខ្ញុំតនេដៃបន្តិចព្រោះឥឡូវថ្ងៃហ្នឹងចូលអាទូធំធំកាកន្លះម៉ែត្រ4 5ទូទៀតហើយនៅការងារប្រគួតកពិកប៉ុកច្រើនទៀតចឹងមួយអាទិត្យទៀតបានខ្ញុំមានពេលកាត់កែវលក់អាមួយ6000មួយអីវិញព្រោះឥឡូវកាត់តែកែវគេកំងហើយអត់ទាន់មានពេលកាត់កែវលក់ទេកាត់កែវគេកំងមកបានកាត់កំងមកបានកាត់ដល់ពេលតនេបានមានពេលធ្វើកែវដាក់លក់បានអរគុណច្រើន bye bye។